ដើម្បីបន្ធូរបន្ថយចិត្តកុំឲ្យលិចលង់នៅក្នុងអំពើទុច្ចរិតផ្សេងៗគួរគិតពិចារណាដល់គ្រោះថ្នាក់ការវិនិច្ឆ័យអន្តរធានរបស់ពិភពលោកដែលຕົកជាផ្ទះសម្បែងជាគុហាឬក៏ជាអន្លង់របស់យើងដែលយើងត្រូវតែកើតត្រូវតែនៅអាស្រ័យកិច្ចទៅណាមិនកើតធម្មតាអ្នកនៅក្នុងផ្ទះដែលចាក់សោជាប់មមួនហើយប្រហែលធ្វេសមិននឹកគ្នាដល់គ្រោះថ្នាក់គិតតែដេកសប្បាយនៅក្នុងផ្ទះនោះបណ្ដោយសតិស្មារតីឲ្យវង្វេងភ្លេចចាក់កូនសោដល់វេលាភ្លើងឆេះផ្ទះស្រាប់តែភ័យរំថត់ញាប់ញ័ររត់ស្រែកអន្ទះអន្ទែងទូលຕົកសោកយ៉ាងមហិមាដរាបដល់ភ្លើងឆេះខ្ទេចខ្ទីប្រកាច់ស្លាប់នៅក្នុងគំនរភ្លើងនោះទៅមានឧបមាយ៉ាងណាមិញពួកសតនិកក្នុងលោកដែលងប់ស្លុតស្លង់គំនិតទៅក្នុងអំពើទុច្ចរិតផ្សេងៗមិនបាននឹកដល់គ្រោះថ្នាក់ប្រចាំជីវិតគិតតែសប្បាយហួសហេតុខុសលំនាំអ្នកប្រាជ្ញក៏ដូច្នោះដែរធម្មតាអ្នកប្រាជ្ញអ្នកមានគំនិតប្រព្រឹត្តទៅមុខនៃជីវិតតែងតែរិះរកឧបាយដើម្បីជៀសវាងគ្រោះថ្នាក់ប្រចាំជីវិតទុកជាមុនជាដរាបមិនបណ្ដោយឲ្យជីវិតលឿនទៅប៉ះទង្គិចពៀនឹងគំនរគ្រោះថ្នាក់នោះឡើយឧបាយដែលនឹងជៀសវាងគ្រោះថ្នាក់នោះមានតែមួយទេគឺអំពើសុចរិតអំពើសុចរិតកាយគឺមិនបៀតបៀនជីវិតរបស់ខ្លួននិងសត្វដទៃមិនលួចប្លន់បុត្រធីតាភរិយាស្វាមីនិងទ្រព្យសម្បត្តិរបស់ជនដទៃនិងមិនផឹកទឹកស្វឹងជាដើមអំពើសុចរិតដោយវិចារគឺមិននិយាយភូតភរកុហកញុះញង់បំបែកបំបាក់ចុចដោតធ្វើឲ្យគេវិនិច្ឆ័យនោះជាដើមអំពើសុចរិតចិត្តគឺមិនគំនុំគុំគួនព្យាបាទអ្នកដទៃនិងមិនរំពឹងកោសរស់ជំទាស់នឹងសភាវៈពិតចេះជឿកម្មនិងផលរបស់កម្មជាដើមបើបុគ្គលណាមានសុចរិតយ៉ាងនេះហើយបុគ្គលនោះជាបណ្ឌិតមានគំនិតល្អមិនបណ្ដោយឲ្យជីវិតលឿនទៅប៉ះទង្គិចប៉ះពៀនឹងគំនរគ្រោះថ្នាក់នោះឡើយតែគ្រោះថ្នាក់នោះដោយសង្ខេបមានពីរយ៉ាងគឺទី1គ្រោះថ្នាក់មិនប្រចាំកាលទី2គ្រោះថ្នាក់ប្រចាំកាលទី1គ្រោះថ្នាក់មិនប្រចាំកាលនោះបានដល់គ្រោះថ្នាក់របស់សត្វដូចជាក្នុងបច្ចុប្បន្នកាលនេះក្នុងប្រទេសមួយតំបន់មួយជាមួយគ្នាសត្វខ្លះមានគ្រោះថ្នាក់ខ្លះបានសុខចម្រើនជួនកាលថ្ងៃខែឆ្នាំនេះសត្វនោះមានគ្រោះថ្នាក់ថ្ងៃខែឆ្នាំនោះសត្វនោះមានគ្រោះថ្នាក់គ្រោះថ្នាក់ប្រចាំកាលនោះបានដល់គ្រោះថ្នាក់ប្រចាំអាយុផែនដីយូរអង្វែងណាស់ទើបមានម្ដងគ្រោះថ្នាក់នេះធំក្រៃលែងដែលពាក្យចាស់ទុំតែនិយាយថាកើតអន្តរធានភ្លើងឆេះទឹកឆេះដីភ្លើងបល័យកាប់ក្នុងពេលភ្លើងប្រឡ័យកាប់នោះពួកសត្វនិកដែលនៅលើផែនដីទាំងប៉ុន្មាននឹងនៅក្នុងស្ថានសួគ៌ទទួលគ្នាត្រឹមសន្តិវិសព្រំត្រូវទទួលគ្រោះថ្នាក់ទាំងអស់ចំពោះសត្វណាដែលធ្វេសប្រហែសមិនអើពើនឹងអំពើសុចរិតធម៌ព្រោះក្នុងពេលនោះធម្មតាកុសលកម្មនិងសង្ខារត្រូវតែបែងចែកសត្វគឺសត្វណាដែលលមុខប្រព្រឹត្តអំពើទុច្ចរិតសត្វនោះត្រូវទៅជួបជុំកើតនៅក្នុងពេលទីនោះសត្វណាដែលប្រព្រឹត្តសុចរិតធម៌ដ៏ហ្មត់ចត់ល្អសត្វនោះត្រូវទៅកើតនៅកន្លែងសុខក្សេមក្សាន្តមានទៅកើតនៅក្នុងសន្តិវិសព្រំជាដើមមិនបានទៅច្បុកច្បល់ជាមួយនឹងពួកអ្នកប្រព្រឹត្តទុច្ចរិតនោះឡើយដូច្នោះហើយហៅថាគ្រោះថ្នាក់ប្រចាំកាលគ្រោះថ្នាក់នេះកាន់តែលឿនចិត្តមកដល់ហើយព្រោះតែផែនដីដែលយើងនៅអាស្រ័យសពថ្ងៃនេះមានឈ្មោះតាមអាយុហៅថាផតកັບមានព្រះពុទ្ធ5ព្រះអង្គត្រូវឧបដិកកើតឡើងក្នុងរយៈកាលអាយុផែនដីនោះឥឡូវបរិណិព្វានផុត4ព្រះអង្គទៅហើយគឺព្រះកុកសន្ធោកោនិកមនោព្រះកស្សបោម
សាមណៈគោតមនៅសល់តែព្រះអរិយមេត្រីមួយព្រះអង្គទៀតទេត្រូវភ្លើងប្រឡ័យកាប់នោះទៅហើយពាក្យថាកាប់នឹងរឿងភ្លើងប្រឡ័យកាប់នោះនឹងមានសម្ដែងដូចតទៅនេះកាលដែលតាំងនៅយូរអង្វែងហៅថាកាប់ជាឈ្មោះអាយុផែនដីឬក៏ជាឈ្មោះអាយុឱកាសលោកដែលហៅថាឱកាសលោកនោះក្នុងគម្ពីរវិសុទ្ធមគ្គបានប្រាប់ថាបានដល់ទីលំនៅរបស់សត្វនិកដែលមានសេចក្តីវិនិច្ឆ័យជាធម្មតាក្នុងឱកាសលោកនោះមានចក្រវាលជាច្រើនចក្រវាលយើងនេះមានបណ្ដោយនឹងទទឹងប្រវែង 1,23450 យោជន៍បរិមណ្ឌលសំណុំមូលជុំវិញ 3,910,350 យោជន៍កម្រាស់ផែនដីក្នុងចក្រវាលយើងនេះចំនួន 240,000 យោជន៍ទឹកដែលទ្រផែនដីកម្រាស់ 480,000 យោជន៍មានភ្នំធំឈ្មោះសុនេរុចាក់រឹសលិចទៅក្នុងមហាសមុទ្រឯចំណែកជម្រៅនោះគឺមាន 84,000 យោជន៍ខ្ពស់ឡើងលើ 84,000 យោជន៍បន្ទាប់អំពីភ្នំសុនេរុនោះមានភ្នំសតបរិមណ្ឌល 7 ជាន់ទៀតទី1ភ្នំគន្ធធរមានកម្ពស់ 24,000 យោជន៍ទី2ភ្នំអ៊ីសិនធរមានកម្ពស់ 21,000 យោជន៍ទី3ភ្នំករវឹកមានកម្ពស់ 1,500 យោជន៍ទី4ភ្នំសុទស្សនៈមានកម្ពស់ 5,250 យោជន៍ទី5មានភ្នំនេមិន្ថរមានកម្ពស់ដល់ទៅ 2,625 យោជន៍ទី6មានភ្នំវន្តកៈមានកម្ពស់ដល់ទៅ 1,312 យោជន៍កន្លះទី7មានភ្នំអសកាន់មានកម្ពស់ដល់ទៅ 656 យោជន៍ពាក់កណ្ដាលកន្លះភ្នំទាំង7នេះសុទ្ធតែជាភ្នំទិព្វវិចិត្រដោយរតនៈផ្សេងមានមាសជាដើមមានឫសលិចចុះទៅក្រោមពាក់កណ្ដាលស្មើនឹងកម្ពស់ឡើងលើស្ថិតនៅព័ទ្ធជុំវិញភ្នំសុនេរុចម្ងាយពីភ្នំមួយទៅភ្នំមួយប្រវែងស្មើនឹងកម្ពស់ភ្នំនោះត្រង់ចន្លោះភ្នំទាំង7នោះសុទ្ធតែសមុទ្រទឹកគ្មានសរសៃហៅថាសមុទ្រសីតន្តៈភ្នំទាំង7នេះនៅក្នុងស្ថានចាតមហារាជជាទីលំនៅនៃស្ដេចចតុលោកបាលទាំង4គឺព្រះបាទថេតរតមួយវិរូបខៈមួយវរលហកៈមួយកវេរៈមួយនិងជាទីនៅជាទីទៅមុខនៃទេវតានិងយក្សទាំងឡាយមិនមែនជាវិស័យរបស់មនុស្សលោកនោះទៅដល់ឡើយមើលឃើញគិតមិនបានប្រមាណត្រូវឡើយមានតែព្រះពុទ្ធនិងព្រះអរហន្តទាំងឡាយទើបទៅដល់មើលឃើញដឹងស្គាល់ដោយសពគ្រប់បានភ្នំធំឈ្មោះសុនេរុនោះមានភ្នំ3ទល់ត្រពីក្រោមហៅថាភ្នំត្រៃកូនខាងលើកំពូលភ្នំសុនេរុនោះមានភូមិភាគរបស់សកទេវរាជហៅថាស្ថានតាវតឹងខាងលើតទៅទៀតគឺស្ថានយាមាតោសិតនមាននរតីបរនិមិត្តសវតីស្ថានទាំងនោះជាទីអាស្រ័យនៅរបស់ពពុទេវតាទាំងអស់មិនមែនជាទីនៅអាស្រ័យរបស់មនុស្សយើងនោះឡើយខាងលើតអំពីស្ថានទេវតានោះទៅទៀតជាភូមិភាគរបស់ពុព្រំមានរូបនិងព្រំអត់រូបនោះឯងឯព្រំដែលមានរូបនោះគឺមាន16ស្ថានទី1ព្រំប្រសជាទី2ព្រំប្រហេតាទី3មហាព្រំទី4បរតតាភាទី5អបមានាភាទី6អផាសរាទី7បរតសុភាទី8អបមានសុភាទី9សុភកិនហកាទី10វេអផលាទី11អសញ្ញីទី12អវិហាទី13អតបាទី14សុតសាទី15សុតសីទី16អកនិតកាព្រំដែលគ្មានរូបនោះគឺមាន4យ៉ាងគឺទី1អាកាសានញ្ចាយតនៈទី2វិញ្ញាណញ្ចាយតនៈទី3អកញ្ញញ្ញាយតនៈទី4នេវសញ្ញានេសញ្ញាយតនៈ
สถานเนวสัญญาเนสัญญายตนะนี่เจียสถานขังเลอบอมพดระบพบระบอากาศโลกจำง่ายอมปีตีบอมพดพบหมกสถานมนุษย์โลกนุเมียนสเพียบชงายคลายเลนจะตีบอมพดมันอายกำนอท้าปนเนปนอโยนุบานแล้วในขนมกอมปีโลกติปะกะเมียนสำได้เปรียบเทียบท่าเทวดาได้เมียนรัชรานทัดในขนมตีบอมพดพบให้ตุ่มเละในดมทมอทมเป็นเตียกำปูเอาเละจหมกสถานนุโลกเลียหมกยูองไว้นะจำนวนใบชนามปีคายผมใบทั้งไงหนึ่งดอกบัวในตีเติบแต่ดอสถานมนุษย์ดมทมอนุกรอนแต่สักดอยอำนาจในขจรในซอปั้นพลายกรอยสาวแต่ปนอมันตอบออกไปนี่นังสำได้เรียบรวบตามกลมปีเวสธรรมะเจดามต่อแต่เตียนเมียนเสกได้ดำนาถาพนมโสเนรุทัดเนกันดาจะกวาลพนมสัตตะปะเดพอนปอดจมวิญพนมโสเนรุไตข้างกลายพนมสัตตะปะเดปอนนุสอดไตตักเตียงอ๋อเมียนถวยบ้วนทัดเนขนงตือเตียงบ้วนชง่ายได้สอยาลอมปีพนมสัตตะปะเดพอนนุตีมวยจุมปูทวีปทัดในข้างตะบงพนมโสเนรุเมียนดามปริ้งประจำทวีปมนุษย์ขนงทวีปนุโรคซีจินจำชีวิตโดยกสิกรรมนั่งเป็นนิจกรรมเจดามสตรีเมียนกัวปบุญคายหรือกระดับคายเตอประสดบทธิดาตีปีอตระกรุทวีปทัดในตึกข้างเจิงพนมโสเนรุเมียนดามกับปรักประจำทวีปมนุษย์ขนงทวีปนุมันเราว่ากงว่าโดยกสิกรรมเป็นนิจกรรมเลยจ้องบานเอาไว้จ้องบอระพบจำในหาแบบน้ากรอนแต่ดาวแต่ดอดามกับปรักบานโดยปัฒนาสตรีเมียนกัวปรำปีทั้งไงประสดบทธิดาประสดบานบุมเปลทั้งไงนุเจดาวเจรถเตอร์เฮยตีใบมอโคเยนทวีปทัดในตึกข้างเล็กพนมโสเนรุเมียนดามกุมโปประจำทวีปมนุษย์ขนงทวีปนุมันกงว่าโดยกสิกรรมเป็นนิจกรรมนุเลยปลัวเมียนดวงแก้วเอาสำไรเนื้อสกได้ปรัชนาบานครบยางตีบวนปอบเปะไวเตหาทวีปทัดในตึกข้างกัดพนมโสเนรุเมียนดามเชื่อประจำทวีปมนุษย์ขนงทวีปนุมันปีบะเนยฮอตโดยกสิกรรมเป็นนิจกรรมนุไล่ปลัวเมียนประสานมวยวิจัดอะไรจนาโดยแก้ปรำปีประกาให้เมียนกำปูดอแต่ดอกปรามโยยเอาสำไรสิกได้ตรึการะบบมนุษย์บานครบยางบรรดาทวีปแต่งบุญนุพระปดกรุพระอังบรรดาอุปดักกาล้างในขนงทวีปแต่งใบหนุเตตรองอุปดักกาแต่ขนงจมปูทวีปมวยปนอปลัวทวีปแต่งใบเจทวีปสำหรับสัตว์เศร้าเนื้อพอระบอบสจรตทอมันเม้นเจทวีปสำหรับสร้างสจรตทอโดยจมปูทวีปเยิงหนูลายขนงจมปูทวีปเมียนพนมให้หมกเปลี่ยนกำปูปรามรอยย้อยบันดอยนังตดตั้งประหารใบป่อนโยยให้เมียนกำปูปรามใบเมินบุญป่อนกำปูไหลเนาะตุ่มหมดามเชอประจำทวีปแต่งบุญคือจมปูปรักดามปริงขนงจมปูทวีปมวยกับปรักดามกับขนงอตระกรุทวีปมวยดามกุมโปขนงอมอโกเยนทวีปมวยเสรีสปรักดามเชรขนงปบเปะวิเตหทวีปมวยปะริชาตปรักดามรลุปองขนงสถานตาวตังมวยป้าดเลยปรักดามชรเนียงรบปุอาโซมวยเสปลีปรักดามรการบปุกรดมวยเชอแต่งอนิสตายจิตดัดในรกเจียดเมียนอายุไว้ตั้งในอมวยกับเมียนตุ่มหมนังกลมปูเจดามปนเนียแต่งอคือเมียนตุ่มหมจุ่มไว้ดามจำนวนดอกปรามโยบันดอยดามนังบันดอยไม่แต่ใบตือจุ่มไว้ดามสร้างค้างเมียนหาสับโยรุมเพียแม่ปีมาค้างเติมมาค้างนังกลมปูไม่แต่ค้างเลือจำนวนมวยรอยโยตุ่มหมทวิปแต่งบุญอย่างคือจมปูทวิปนังสถานตาวตังสถานอโศสถานอวเจนรุเมียนตุ่มหมมวยเมินโยดุยคเนียอามอโกเยนทวิปนังปบเปะเวเตหะทวิปเมียนจำนวนดอลเตปีปอนโย
អូតារៈការុទ្វីបមានទំហំដល់ទៅ8,000យោជន៍បណ្ដាទ្វីបទាំង4នេះទ្វីបនីមួយមានទ្វីបតូចហ្នឹង500ជាបរិវារនៅក្នុងចក្រវាឡមួយជុំវិញចក្រវាឡដែលមានភ្នំធំវែងព័ទ្ធជុំវិញ